ប្រជាពលរដ្ឋចំនួន27គ្រួសាររស់នៅស្រុកព្រៃកប្បាសខេត្តតាកែវកាលពីពេលថ្មីៗបានបរិច្ចាគសម្បុរចៃជាសម្ពុតហូលនិងផាមួងសរុបចំនួន44ទៅកាន់មន្ទីរសារវាយនភ័ណ្ឌប្រពៃណីអាស៊ីសម្ពុតហូលនិងផាមួងទាំងនោះដែលមានអាយុកាលយូរឆ្នាំមកហើយក្រមការងារសារមន្ទីរវាយនភ័ណ្ឌប្រពៃណីអាស៊ីបានធ្វើដំណើរទៅកាន់ស្រុកព្រៃកប្បាសនៃខេត្តតាកែវដើម្បីទទួលសម្បុរចៃសរុបចំនួន44ពីប្រជាពលរដ្ឋចំនួន27គ្រួសារមានដូចជាហូលពីដានចំនួន3សម្ពុតហូលចំនួន17សម្ពុតផាមួងលៀតចំនួន5សម្ពុតពន្លូងចំនួន4អាវផាមួងចំនួន4អាវហូលចំនួន5កន្សែងហូលពានាចំនួន2កាបូបហូលចំនួន2ក្រណាត់ហូលចំនួន1និងក្រមាសូត្រចំនួន1ចំពោះសមុចៃ44សមុចៃមានដូចជាហូលពីដានសម្ពុតហូលអាវផាមួងនិងអាវក្រណាត់ហូលជាដើមដែលប្រជាពលរដ្ឋ27គ្រួសាររស់នៅស្រុកព្រៃកបាខេត្តតាកែវប្រគល់ជូនយកមករក្សាទុកក្នុងសារមន្ទីរដើម្បីតាំងបង្ហាញជូនសារជនដើម្បីទស្សនានិងស្វែងយល់បន្ថែមសារមន្ទីរវាយនភ័ណ្ឌប្រពៃណីអាស៊ីមានទីតាំងស្ថិតនៅភូមិបឹងដូនប៉ាតាមបណ្ដោយផ្លូវ60ម៉ែត្រសង្កាត់ស្លក្រាមក្រុងសៀមរាបខេត្តសៀមរាបសារមន្ទីរមួយនេះបើកឲ្យសាធារណជនចូលទស្សនាចាប់ពីថ្ងៃពុធរហូតដល់ថ្ងៃច័ន្ទវេលាម៉ោង 8:30 នាទីព្រឹករហូតដល់ម៉ោង 4:00 ល្ងាចដោយខ្ញុំបាទសុផានិត OVA ខ្មែរសំឡេងនៃសេចក្តីពិត